ឲ្យទោះរឿងពលរដ្ឋរីគុណពាក់ព័ន្ធទៅនឹងច្រាំងទន្លេបាសាក់ត្រូវបានលុបដីចាក់បំពេញផ្នែកខ្លះរដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានមួយដើម្បីបំបាត់ការយល់ច្រឡំពីសំណាក់ប្រជាពលរដ្ឋរហូតរីគុណកប់កប់មាត់ថ្មីថ្មីនេះក្នុងសេចក្តីប្រកាសព័ត៌មាននោះរដ្ឋបាលរាជធានីភ្នំពេញបញ្ជាក់តាមការពិតការចាក់បំពេញដីនេះគឺក្នុងគោលបំណងកែលម្អច្រាំងទន្លេបាសាក់ឲ្យច្រាំងខាងលិចស្របនឹងច្រាំងខាងកើតដើម្បីទទួលបាននូវសោភ័ណភាពឈានទៅដល់ការស្ថាបនាផ្លូវថ្មជើងចាប់ពីតំបន់អភិវឌ្ឍកោះពេជ្ររហូតដល់កុលស្ពានមនីវងហៅស្ពានច្បារអំពៅដោយមានការភ្ជាប់ជាមួយនៅគំនូរប្លង់ដូចខាងក្រោមលើពីនេះលោកឃុងស្រេងអភិបាលក្រុងភ្នំពេញក៏បានបញ្ជាក់ថាការចាក់ដីលុបនេះគឺជាការសាងសង់ស្ថានីយចម្រោះទឹកកខ្វក់ដែលហូរចូលទន្លេប៉ុណ្ណោះដោយសារតែដៃទន្លេបាសាក់នេះទទួលរងនូវការបង្ហូរទឹកកខ្វក់និងស្អុយពីអាគារខ្ពស់ខ្ពស់នៅផ្ទះប្រជាពលរដ្ឋដែលរស់នៅសងខាងដៃទន្លេបាសាក់ដូចនេះរដ្ឋបាលរាជធានីក៏បានសម្រេចធ្វើចម្រោះទឹកស្អុយដោយបំពាក់នៅម៉ាស៊ីនបូមទឹកកខ្វក់ទម្លាក់ទៅប្រឡាយបង្ហូរទឹកបឹងត្របែកហើយពេលសាងសង់រួចនឹងកាយដីដែលបានចាក់នោះចេញវិញបាទជ្រាបជាព័ត៌មានទាំងអស់គ្នាពុកម៉ែបងប្អូនបាទអានេះគឺជារូបភាពបាទគម្រោងបាទខាងរដ្ឋបាលរាជធានីភ្នំពេញបាទមានគម្រោងធ្វើអានេះគឺជាសេចក្តីប្រកាសព័ត៌មានបាទមិនធ្វើការជូនទេបាទសូមបញ្ចប់ព័ត៌មានខ្លីតាមតែប៉ុណ្ណេះអរគុណសម្រាប់ការចំណាយពេលលើតាមដានទស្សនាមកចុងក្រោយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានមកក៏ដូចជាចំណាយដឹងថ្មីៗជាបន្តបន្តផងដែរបាទអរគុណសូមជម្រាបលា